បងប្អូនចូលមើលខ្ញុំដុតមាន់ទាំងអស់គ្នាបងប្អូនហ្នឹងហើយដំបូងហ្នឹងក៏បានដាក់គល់ខៃដាក់លគុយសយអីពីក្រមបងប្អូនរួចហើយក៏បានដាក់មាន់ចូលដែររបៀបដុតមាន់មាន់បែបខ្ញុំ ហ្នឹងហើយទម្លឹកទី1ចាំមើលថារសជាតិថាអែមអស់តោះហើយហ្នឹងហើយនេះខ្ញុំដាក់បែបហ្នឹងបងប្អូនហ្នឹងហើយដាក់ចឹងមករួចហើយខ្ញុំក៏បានដាក់អឺបន្ថែមប្រេងឆាបន្តិចហ្នឹងបងប្អូនហ្នឹងហើយថែមប្រេងឆាគៀនគៀនបន្តិចមកចាក់តាមគៀនគៀនចឹងមករួចហើយខ្ញុំក៏បានរៀបបន្លែដែរព្រោះបន្លែហ្នឹងវាឆាប់ឆ្អិនទៅដាក់ពីលើបងប្អូនហ្នឹងហើយហ្នឹងហើយខ្ញុំរៀបពីលើមាន់ចឹងមករៀបបែបហ្នឹងបងប្អូន រៀបបែបហ្នឹងដល់ពេលបន្លែនឹងឆ្អិនយើងក៏បានដួសបន្លែដួសអីចេញហ្នឹងបងប្អូនហ្នឹងហើយស្រួលងាយស្រួលហ្នឹងហើយព្រោះបន្លែឆាប់ឆ្អិនហ្នឹងហើយដុតមាន់ងាយងាយឆាប់បានហូបបែប admin admin មកចូលធ្វើចុងភៅមិនមកទេ admin លើក៏បានរៀបបន្លែដែរនេះអូថាឆ្ងាញ់ហ្នឹងហើយបែបដុតកូកាអីចឹងណាបងប្អូនហ្នឹងហើយអូ admin លើកទី1ចាំមើលថារសជាតិស្នាដៃមិនធម្មតាទេរួចហើយក៏ដាក់គ្របចោលដែររួចហើយយកពេលពេលវេលាហ្នឹងមកបុកទឹកត្រីហ្នឹងហើយធ្វើទឹកត្រីហ្នឹងបងប្អូនហ្នឹងហើយបៀតបុកខ្ទឹមអីចឹងបុកម្ទេសដាក់ម្ទេសដាក់អីចឹងរួចហើយដាក់ប៊ីចេងដាក់អីទឹកត្រីអីចឹងបងប្អូនហ្នឹងហើយយើងបុកឲ្យល្អិតមកបងប្អូនហ្នឹងហើយបុកខ្ទឹមមួយម្ទេសយើងឲ្យល្អិតបែបហ្នឹងមករួចហើយដាក់ទឹកត្រីប៉ាន់ស្មានមើលទៅបងប្អូនមកល្មមបងប្អូនហ្នឹងហើយនេះហ្នឹងហើយបងប្អូនមានអឺដោះគោដាក់ដោះគោទៅខ្ញុំដាក់ស្ករសតែម្ដងបងប្អូនហ្នឹងហើយបែបនេះមកបងប្អូនហ្នឹងហើយកូរមកទៅប៉ុណ្ណេះជាតិតែម្ដងហ្នឹងហើយមានទឹកត្រីកោះកង់អញ្ចឹងណាបងប្អូនហ្នឹងហើយហើយបើកខ្វាច់នោះថែមកូកាហ្នឹងហើយយកពេលវេលាយកមកកូកាទៅរួយបែបហ្នឹងដូចខ្ញុំបងប្អូនរួយពេញបន្លែអញ្ចឹងហើយសោបអញ្ចឹងមកហ្នឹងហើយតែរួចហើយយើងក្របវាមកស្ទុះទៅក្របវាអញ្ចឹងមកបងប្អូនក្របមកស្ទុះមកដើម្បីឲ្យបន្លែយើងឆ្អិនយើងស្រង់បន្លែចេញសិនមកហ្នឹងហើយស្រង់បន្លែចេញសិនដោយសារបន្លែហ្នឹងឆាប់ផុយលើបន្លែក៏ផុយឆ្អិនល្មមដែរបងប្អូនស្រង់ចេញមករួចស្រង់បន្លែអញ្ចឹងបែបហ្នឹងមួយមួយបែបហ្នឹងមកស្រង់ឲ្យអស់រួចមកយើងងាស់ដល់ខាសទឹកបងប្អូនដល់ខាសទឹកកូកាយើងហ្នឹងហ្នឹងហើយចង់ឲ្យដល់ខាសទឹកបានឆ្ងាញ់បងប្អូនហ្នឹងហើយខ្ញុំមិនសូវចេះដុតដែរ ចេះតែថាទៅហ្នឹងហើយបងប្អូននេះដូចហើយយើងប្រែមាន់ប្រែអីប្រែវាទៅមកមកចាហៀងទៀតមកបងប្អូនហ្នឹងហើយប្រែវាទៅនេះបន្លែក៏បានឆ្អិនដែរនេះដួលចានរួចរាល់ហ្នឹងហើយមាន់យើងក៏ចិត្តឆ្អិនដែរជិះខាសទឹកឯងបងប្អូនហ្នឹងហើយមើលទៅតំណងអត់បងប្អូនតំណងអត់អូជាតិអស់តោះហើយហ្នឹងហើយបងប្អូនហ្នឹងហើយហើយកុំភ្លេចសាកធ្វើហូបទាំងអស់គ្នា ឥឡូវរៀបចំហូបហើយវាឆ្អិនហើយហ្នឹងហើយបងប្អូនហ្នឹងហើយបងប្អូនបើខុសឆ្គងកន្លែងនេះសូមកុំកែវកាន់អីbye bye ជួបខ្ញុំនៅវីដេអូក្រោយទៀត។